មានកាមេរ៉ាមួយនេះមួយគឺយើងអាចមើលបានដល់2ប្លង់ក្នុងពេលតែមួយចឹងនេះគឺជាកាមេរ៉ា Dahua Pico 2 D1 ដែលជាកាមេរ៉ាសុវត្ថិភាពខាងក្រៅផ្ទះដែលមានភ្នែកពីរគ្រាប់ដែលភ្នែកមួយសម្រាប់មើលប្លង់ធំហើយភ្នែកមួយទៀតជា lens សម្រាប់ពង្វិលហើយក៏វាមានទាំង version Wi-Fi រួមជាមួយនឹង version 4G ដូចគ្នាហើយកាមេរ៉ាមួយនេះក៏បំពាក់មកជាមួយនឹងមុខងារ AI ផងដែរដោយការដំណើរការរបស់វាគឺចាប់សង្កត់បានយ៉ាងល្អមែនទែនម្យ៉ាងទៀតកាមេរ៉ាមួយនេះក៏មានជាមួយនឹងភ្លើង spotlight និងសំឡេងសារ៉ែនដើម្បីទុកបន្លាយជនខិលខូចដែលមានបំណងចូលមកផ្ទះយើងដូចគ្នាហើយមិនតែប៉ុណ្ណោះកាមេរ៉ាមួយនេះក៏បំពាក់មកជាមួយនឹងមុខងារការពារជំរាលទឹកនិងធូលី IP66 ដែលវាស័ក្តិសមសម្រាប់យើងយកទៅប្រើនៅខាងក្រៅផ្ទះដោយគ្មានបញ្ហាអញ្ចឹងចំពោះប្រភេទកាមេរ៉ា Dahua Pico series នេះគឺវាមកជាមួយនឹង model ផ្សេងផ្សេងទៀតផងដែរមិនថាភ្នែក1ភ្នែក2 version Wi-Fi ឬក៏ version 4G ទេដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសតាមតម្រូវការជាក់ស្ដែងបានដោយយើងមានការធានារហូតដល់12ខែផងដែរដូចនេះសម្រាប់ព័ត៌មានបន្ថែមឬចង់ប្រឹក្សាយោបល់អំពីគម្រោងឬតម្រូវការជាក់ស្ដែងអ្នកទាំងអស់គ្នាអាច chat ទៅកាន់ Facebook Page Meta Tech បាន។